រឿងទឹកចិត្តមេមាន់កសិករម្នាក់បានចិញ្ចឹមមេមាន់មួយ និងមេទាមួយឲ្យនៅក្នុងទ្រុងជាមួយគ្នា ក្រោយមក មេមាន់កើតបានកូន4ចំណែកមេទាកើតបានកូនមួយក៏ចាក់ចេញចោលកូនទៅ មេមាន់ខីកូនទាកំព្រាក៏យកមកចិញ្ចឹមបីបាច់ដូចកូនបង្កើតដែររាល់ថ្ងៃមេមាន់បណ្ដើរកូនទាំងអស់រកចំណីគ្រប់ទីកន្លែង ថ្ងៃមួយកូនមាន់តូចជាងគេឆ្ងល់នឹងទង្វើរបស់ម៉ែក៏សួរម៉ែហេតុអ្វីបានជាម៉ែមើលថែកូនទាមេមាន់ឆ្លើយកូនទាកំព្រាអត់មេហើយវានៅតូចណាស់វាត្រូវការថែទាំដូចកូនដែរម៉ែចិញ្ចឹមវា ព្រោះវាក៏មានសិទ្ធិរស់រានមានជីវិតដូចក្មេងទូទៅដែរបើម៉ែមិនយកវាមកចិញ្ចឹមតើវារស់ដូចម្ដេចកូនមាន់សួរមេវាទៀតម៉ែគិតចិញ្ចឹមកូនទារហូតឬមេមាន់ឆ្លើយទេ ដល់វាគ្រប់អាយុម៉ែឲ្យវាទៅរៀនជាមួយកូន ហើយដល់ពេលវាអាចចិញ្ចឹមខ្លួនបានម៉ែឈប់ជួយវាទៀតហើយយីម៉ែខ្ញុំចិត្តល្អណាស់កូនកូនលាន់មាត់។